តែប្រាថ្នាមានសុខភាពໄຂថ្លាកាយយ៉ាងមជីវិនរួកំក្តៅរួមមានស្នាមញញឹមចំរានໄວធំរស់ក្នុងលោដោះសែនវែងឆ្ងាយ9ខែ10ថ្ងៃក្នុងផ្ទៃដ៏សែនក៏ក្តៅរំពឹងចង់ឃើញពុនឬថ្ងៃមានន័យយ៉ាងណាខ្ញុំចង់គេងកាយមិនខ្ញុំចង់កាន់ដៃបាបើអាចខ្ញុំសូមប្រាថ្នារស់នៅជាមួយអ្នករាល់គ្នាខ្ញុំនៅទូចជ័យគ្រួសារក្រីក្រពុកខំត្រដងសូដើម្បីខ្ញុំបានរស់ខ្ញុំឃើញទឹកភ្នែកអ្នកម៉ែហូពេលគាត់ឃើញរូបកាយខ្ញុំផ្សំតែខ្ញុំបានរស់ថ្ងៃនេះคนแทงบุพជាត្រូវការលោកអ្នក